អាសុខស្ដីមិញចាសុខមួយបាទបាទហើយមានសុខសប្បាយអស់សុខថ្ងៃហ្នឹងសុខសប្បាយជួយបាទនេះបាទគឺជាភាពផ្ទះគាត់ផ្ទាល់បាទបងប្អូនជីវរដ្ឋទាំងអស់បាទក្រៅសុខនឹងក្នុងស្រុកហ្នឹងណាបាទនេះគឺគាត់ខ្វះខាតខ្លាំងណាស់បងប្អូនជីវរដ្ឋទាំងអស់បើសិនជាមានសុខាជ្រះថ្លាណាដែលអាចជួយគាត់បានណាដោយសារតែគាត់នៅតែម្នាក់ឯងអពុកម្ដាយក៏អត់មានដែរផងដែរបាទពុកម្ដាយគឺស្លាប់ចោលអស់ហើយហើយគាត់នៅតែត្អាយទេបាទថ្ងៃនេះខ្ញុំចុះមកដល់ផ្ទាល់ផ្ទះគាត់ហ្នឹងហើយក៏បានសួរបងប្អូនប្រជាពលរដ្ឋដែលគាត់នៅជិតនេះបាទហើយគាត់បានប្រាប់ថាពីជីវភាពរបស់គាត់គឺខ្វះខាតណារោគព្រឹកស៊ីលងីរោគលងីស៊ីព្រឹកបាទបានថ្ងៃមកហូបមកហូបបាទមើលបងប្អូនមើលដៃរបស់គាត់មិនយកដៃតិចមកបាទមើលដៃរបស់គាត់ធំបាទគាត់ធ្វើអីក៏អត់បានដែរបាទបានដាំបាយហូបដាំបាយហូបហើយដាំបាយនេះគឺបានតែមកហូបមកហូបហើយមានថ្ងៃខ្លះហ្នឹងដាំបាយលៀកឆ្នាំងលៀកអីហ្នឹងបាទលៀកដៃបាទលៀកបងប្អូនមើលនេះបាទលៀកបងប្អូនឃើញឃើញអស់នេះបាទលៀកបាទគាត់ថាកាប់ដាំបាយហ្នឹងណាគាត់ថាយើងដាំបាយហ្នឹងឲ្យលៀកឲ្យធ្វើលៀកគាត់ហ្នឹងគឺខ្លាយទៀតសាច់ហ្នឹងបងប្អូនមើលបាទសាច់ហ្នឹងលៀកឲ្យខ្លាយទៀតបាទខ្លាយដុំធំបាទបងប្អូនមើលមានដុំធំបើសិនបងប្អូនណាបងប្អូនជាពលរដ្ឋក្រៅប្រទេសក្នុងប្រទេសបើសិនជាមានថវិកាបាទដើម្បីវះកាត់ដៃគាត់បាទរងថ្ងៃនេះដៃគាត់ចុកបាទចុកហើយបាទថ្នាំហ្នឹងមានអ្នកចិត្តខាងហ្នឹងគាត់ឲ្យថ្នាំបាទតិចក្តីចាញ់ក្តី12000ក្តី1000 2000ក្តីហ្នឹងឲ្យគាត់ទៅទិញថ្នាំលេបឥឡូវនេះអ្នកមិញខ្ញុំបានមកដល់ផ្ទាល់តានេះមិញមានសំណពរបងប្អូនយើងនៅក្រៅប្រទេសក្តីស្រុកនៅក្នុងស្រុកក្តីតានេះមិញមានសំណពរយ៉ាងម៉េចដើម្បីថាឲ្យគាត់ជួយណានេះមិញបាទខ្ញុំក៏ឃើញថាការដែរនេះគាត់ថាមកដល់ផ្ទាល់ហើយថតនេះមិញដើម្បីឲ្យបងប្អូនយើងដែលគាត់ជាអ្នកសប្បុរសជនដែលគាត់អាចជួយនេះមិញបានបាទឥឡូវនេះមិញសំណពរយ៉ាងម៉េចដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងដើម្បីជួយដល់នេះមិញបាទសូមឲ្យបងប្អូនជួយពួកខ្ញុំក្រណាគ្មានដែរគ្មានសុខពីខ្លួនទេដូចតែឯងបាទបាទជួយនេះមិញបានអីហូបទៅរាល់ថ្ងៃហ្នឹងដល់ពេលតែនៅតែឯងអញ្ចឹងបាទណាពីឈ្មោះទៅទៅអីទៅបាទតែមួយថ្ងៃបានមិនដែរនេះមិញស៊ីហោស៊ីឈ្មោះគេហ្នឹងថ្ងៃទៅបានស៊ីទៅបាទណាបាទបាទបាទព្រឹកបងចង់នេះមិញមានធ្វើស្រែតិចតួចអីទេអត់បាទហើយអត់មានធ្វើស្រែធ្វើអីទេមិញមានតែដីមកប៉ុណ្ណឹងហ្នឹងមែនមិញណាបាទបងប្អូនមើលផ្ទះគាត់បើមកម្ពុជានេះដីនេះដូចជានេះមិញយកសុំកន្លែងគេនៅទេសុំគេបាទមិញសុំគេទេបាទនេះគឺផ្ទះម្ចាស់នេះបាទនេះគឺនេះគឺផ្ទះគេណាបាទនេះផ្ទះគេហើយផ្ទះគេហ្នឹងឥឡូវនេះយើងបាយមិញមកនេះគឺផ្ទះរបស់គាត់បាទផ្ទះនេះមិនមែនជាអ្នកឆ្ងាយទេគឺបងប្អូនគាត់ដែរដោយសារតែគាត់ខ្វះខាតថវិកាអីចឹងទៅណាខ្វះលុយខ្វះកាក់គ្មានដីនៅបាទហើយឪពុកម្ដាយក៏ស្លាប់អស់ហើយបងប្អូនហ្នឹងក៏ឲ្យគាត់ហ្នឹងនៅផ្ទះមួយកន្លែងបាទចែកមិនចែកចែកដីមួយកន្លែងបាទមួយកន្លែងប្រហែលជាទទឹងបាទជាទទឹង4ម៉ែត្របណ្ដោយប្រហែលជា5ម៉ែត្រណាដើម្បីឲ្យខ្ញុំដើម្បីជួយគាត់បាទបាទគឺបងប្អូនខ្វះខាតមែនតើបាទខ្ញុំមើលតាជីវភាពរបស់នេះមិញគឺខ្វះខាតមែនតើបាទហើយនេះមិញដៃនេះមិញចុកទេពេលរងថ្ងៃណាចុកតាមួយបាទចុកដែរមែនមិញចុកវាកាត់អត់មើលតើចង់បាទចង់វាកាត់តែអត់ថវិកាមិនអញ្ចឹងហ៎បាទអញ្ចឹងនេះមិញអាសនំពោទៅបងប្អូនយើងក្រៅប្រទេសតើនេះមិញហ្នឹងចង់បងប្អូនក្រៅប្រទេសណាជួយមិញផងបាទជួយមិញលក្ខណៈមិនជួយលក្ខណៈមិនឥឡូវនិយាយអស់មកបាទកលោកបាទលីវាដៃបាទលីវាដៃហើយធ្វើការដូចជាបាទពីងទឹកអីចឹងនោះណាបាទថាពីងទឹកធ្វើការណាអាហារូបករណ៍ហូបគ្រប់គ្រាន់បាទសម្លៀកបំពាក់ណាក៏ខ្វះខាតដែរបាទហើយនៅក្នុងផ្ទះបកគាត់នោះបងនឹងស្រាប់ហើយនេះមានអីបាទផ្ទះមានតាមសបកផ្ទះគាត់តាមសម្រានមកកន្លែងមកកន្លែងគាត់តាមសម្រានរាល់ថ្ងៃហ្នឹងបាទគាត់គ្មាននៃថវិកាអីទិញជារបស់របរអីទេបាទរាល់ថ្ងៃនេះគាត់នោះដោយសារតការបងប្អូនប្រជាពលរដ្ឋដែលនៅចិត្តខាងហ្នឹងជួយគាត់តែប៉ុណ្្នឹងឯងគាត់ណាស់ជួយទេទៅអើលោកឆ្នាំនេះទៅបាទបាទបាទហើយនឹងជាតិនោះមិនមែនមីសទេអីស្វាន់ទេមួយស្វាន់ទេបាទស្វាន់ទេបាទស្លំតមីសបាទបើមីសអាចមានលុយដែរបាទស្វាន់មកបងបងស្វាន់500ទេបាទគាត់ទិញស្វាន់នឹង500គាត់ពាក់បាទហើយមីសមានសំណពរអីទៀតនិយាយអស់មកបាទដើម្បីឲ្យបងប្អូនជាពលរដ្ឋដែលនៅក្រៅប្រទេសណាដើម្បីឲ្យគាត់មើលទៅគាត់អាចជួយបានបាទសូមបងប្អូនក្រៅប្រទេសជួយខ្ញុំផងឲ្យខ្ញុំបានវាដែរបានទីតាំងបងទីទៅបាទអរបាទបាទហើយបងប្អូនដែលគាត់ជាសប្បុរសជនបាទរាល់ថ្ងៃនេះគាត់អង្គរហ្នឹងដូចស្ងស្រាប់ហើយបានហូបមកគ្រប់ទេ
បាទជាអង្គក្តីជាលុយក្តីណាជាបិជែងអំបិលស្ករក្តីបាទខ្ញុំជឿជាក់របស់បងប្អូនប្រជាពលរដ្ឋដែលខ្មែរដូចគ្នាហ្នឹងក៏គាត់អាចយល់ពីទឹកចិត្តខ្មែរដូចគ្នាបាទដូចខ្ញុំចុះមកថ្ងៃនេះខ្ញុំនឹងគ្មានថវិកាដើម្បីឲ្យជួយគាត់ទេក៏ប៉ុន្តែក៏មានទឹកចិត្តមួយតើបាទមកថតគាត់សុភាពគាត់ផ្ទាល់ដើម្បីចែកចាយបាទទៅដល់បងប្អូនទាំងអស់ដែលគាត់មានថវិកាណាគ្រប់គ្រាន់ជាសប្បុរសជនបាទក្រៅប្រទេសនៅក្នុងប្រទេសណាដើម្បីឲ្យជួយគាត់បាទពូពោះថាដៃរបស់គាត់នេះចេះធំទៅធំទៅហើយមានការឈឺចុកចាប់បាទការដាំបាយម្ដងម្ដងទៅធ្វើការមកកើតបងប្អូនដឹងហើយមើលដៃរបស់គាត់បាទមើលដៃរបស់គាត់ទៅនេះបាទហើយមានដៃណាយើងចូលស្រូវហ្មងបាទហើយយើងទៅស្ទូងស្រូវអីឲ្យគេហ្មងបាទការស្ទូងត្រូវប៉ះដៃនឹងមកប៉ែងប៉ះបងប្អូនមើលប៉ះដៃនឹងប៉ះបាទអញ្ចឹងមកបាទប៉ះដៃបាទប៉ះដៃគាត់នឹងឲ្យចុកបាទហើយគាត់ទៅធ្វើខ្ស៊ីឈួរគេមួយថ្ងៃគេឲ្យប្រហែល 15,000 ហើយមកដល់ពេលអលីឲ្យខ្លាយហើយយើងយកលុយតែ 4-5,000 ហ្នឹងទៅទិញឆ្នាំហ្នឹងមិនគប់មានបាទក៏បងប្អូនមើលកន្លែងចាស់គាត់ហ្នឹងបាទឥឡូវយើងទៅមើលរៀនបាយគាត់បន្តិចបាទបាទមើលរៀនបាយគាត់បងប្អូនមើលដឹងហើយណារៀនបាយគាត់បាទរៀនបាយគាត់ធ្វើមួយកន្លែងសរសើរបងប្អូនពេញមរបស់គ្នានេះកន្លែងគាត់ដាំបាយណាបងប្អូនបាទនេះមិញឥឡូវនេះមានកងដាំបាយមែនទេបាទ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 ឥឡូវនេះដោយសារតែខ្ញុំមានពេលវេលាតិចដើម្បីទៅមកចុះសិភានេះវិញឥឡូវសួរនេះមិញតែម្ដងតើភូមិនេះភូមិអីដែរមិញភូមិឃុំហើយស្រុកខេត្តអីដែរបាទខេត្តកំពង់ឆ្នាំងបាទបាទចុះភូមិនេះបាទភូមិថ្មីភូមិថ្មីភូមិថ្មីស្រុកភូមិឡែនស្រុកកំពង់ឡែនខេត្តកំពង់កំពង់ឆ្នាំងបាទបងប្អូនពាជ្ញាប្រាប់អ្នកគ្នាបាទគាត់រស់នៅភូមិថ្មីណាភូមិពោស្រុកកំពង់ឡែនខេត្តកំពង់ឆ្នាំងបងប្អូនប្រហែលជាធ្លាប់លើភូមិកងរៃបាទនៅភូមិកងរៃយ៉ាងហ្នឹងបាទនៅស្រុកកំពង់ឡែងណាបងប្អូនឆ្លងទន្លេមកហើយបងប្អូនអាចឆ្លងទន្លេមកមកទស្សនាភូមិកងរៃហើយគាត់ហ្នឹងនៅជិតភូមិកងរៃតែម្ដងបាទហើយនេះមានតើសុំទោសបាទតើឪពុកម្ដាយនេះនឹងស្លាប់យូរហើយនៅបាទស្លាប់យូរហើយគួយប្រហែលជាប្រហែលឆ្នាំហ្នឹងអាយុមិនឆ្នាំចាំមិនមែនអូមិនហាមឆ្នាំ10ឆ្នាំហើយបាទ10ឆ្នាំហើយចុះមិញរស់នៅម្នាក់ឯងរហូតឯងរហូតបាទនៅតែឯងរហូតបាទពុកម្ដាយគាត់ស្លាប់យូរហើយ10ឆ្នាំទៅហើយហើយគាត់រស់នៅតែឯងបាទនេះមិញតាមមិញបើសុំជាគេតាក់តងលេខទូរស័ព្ទតាមមិញលេខទូរស័ព្ទហ៎មានបាទមិញប្រកាសតាមហ្នឹងមកបាទសូនម៉ានលេខទូរស័ព្ទមិញណាពេលផ្ទាល់ចាំអត់ចាំទេអត់ចាំទេបាទលើមេឃមកបាទមើលលេខទូរស័ព្ទមកមើលលេខទូរស័ព្ទមកបាទហើយក្រុមសប្បុរសជនបាទគាត់ឃើញគាត់ណាត់គាត់អាចតែមកលេខនេះផ្ទាល់បាទអូហៅមកនេះហៅផ្ទាល់មកណាបាទបាទនេះលេខគាត់នេះហ៎បាទលេខរបស់គាត់បាទចូល071បាទ071 75 18 807បាទ071 75 18 807បាទបាទសិស្សរបស់បងប្រជាពលរដ្ឋទាំងអស់នៅក្រៅស្រុកក្រៅនៅក្រៅស្រុកក្នុងស្រុកក្តីដែលជាសប្បុរសធម៌ដើម្បីជួយដល់អ្នកក្រីក្រដែលជាខ្មែរដូចគ្នាបាទតិចក្តីចាងក្តីបាទដើម្បីជួយគាត់ពីព្រោះថាគាត់ខ្វះខាតថវិកាខ្លាំងណាស់បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំប្រកាសផ្ទាល់មិញបាទសូមអរគុណបាទចុងក្រោយនេះមិញតើមិញអាចមានអ្វីដែលបាទសំណូមពរទៅដល់បងប្អូនយើងនៅក្រៅប្រទេសក្តីនៅក្នុងស្រុកក្តីបាទមិញសូមមកជួយក្រៅប្រទេសក្តីក្នុងប្រទេសក្តីជួយមិញផងមិញក្រណាស់មិញទៅព្រាខ្ញុំណាស់ទីពុកទេបងប្អូនទាំងអស់ជួយខ្ញុំផងជួយខ្ញុំបាទបាទហើយបងប្អូនប្រហែលជាបានលឺពាក្យសម្ដីគាត់ហើយបងប្អូនបាទហើយនេះគឺជាផ្ទះរបស់គាត់ផ្ទាល់បងប្អូនយើងមកទៅតាមផ្លូវនេះមកបងប្អូនបាទនេះផ្លូវនេះបាទហើយយើងនៅឆ្ងាយពីខេត្តណាបាទនេះគឺជាផ្ទះរបស់គាត់ផ្ទាល់បាទហើយផ្ទះនេះគឺគាត់សុំដីគេនៅទេនេះគឺជាម្ចាស់ផ្ទះគេបាទហើយគាត់សុំដីនៅមួយកន្លែងតើដីហ្នឹងគឺត្រូវជាបងផ្ទះនេះគឺជាបងប្អូនគាត់ដែរអញ្ចឹងគេឲ្យដីនៅមួយកន្លែងបាទហើយបាទដោះស្រាយជីវភាពប្រចាំថ្ងៃពីព្រោះថារាល់ថ្ងៃនេះមានតែបងប្អូនអ្នកចិត្តខាងទេដែលគាត់ជួយណាគាត់ជួយជាអង្គមួយកំប៉ុងពីរកំប៉ុងក្តីណា5000 10000 1000ក្តីអ្នកខ្លះជួយជាប្អែមតិចតួចយ៉ាងទៅបាទ
ជាលក្ខណៈចិត្តខាងហើយគឺបងប្អូនខ្លះជាសាច់ញាតិជួយគាត់តិចតួចចឹងទៅហើយបងប្អូនសុទ្ធតែក្រដែរក៏គ្មានអ្វីជួយគាត់ដែរបាទហើយខ្ញុំសូមតែបញ្ចប់ប៉ុណ្ណឹងសូមអរគុណបាទ